រឿងនឹងចាប់បាយសរំរឿងចុងក្រោយរឿង OL រឿង online រឿង OL នេះគឺជារឿងក្ដៅជារឿងដ៏រស្ើបបំផុតនៅក្នុងសង្គមយើងដោយសារ OL នេះជាក្រុមហ៊ុនបោកប្រាស់មួយដែលមានណាបុគ្គលមួយចំនួនជារាជការកងកម្លាំងផងអីផងទៅខុបខិតគ្នាជាមួយបរទេសដើម្បីបោកប្រាស់ប្រជាជនខ្មែរខ្លួនឯង ពេលដែលខ្ញុំផ្សាយអំពី OL នេះថាជាក្រុមហ៊ុនខុសច្បាប់បុគ្គលម្នាក់សា4ឈ្មោះចាប់សរុនបានគម្រាមខ្ញុំបានរោប៉ឹងខ្ញុំណែអូអេងកាងខ្លាំងខ្លាណាស់សំជាចារិបតបមែនអេងកាងណាស់ប៉ុន្តែគាត់ស្មានតែខ្ញុំនឹងអ្នកកសែតទៅຮູ້គាត់ស្មានថាអ្នកកសែតមួយរៀលមួយរៀលគាត់បានដឹងថាអ្នកកសែតអីដែលមានចម្ហោរឹងដូចដៃថែបអញ្ចឹងក៏ដែរដឹង ណ Brahmir... này... rư... chỉ... ែគាត់ថាចាំមើលមើលគាត់នឹងធ្វើអ្នកក្សែតដល់ឲ្យដួលហើយខ្ញុំសុំទោះខ្ញុំអត់មានចង់ដួលខ្ញុំអត់ចង់ឈ្នះអត់ចង់ចាញ់ទេខ្ញុំគ្រាន់តែដឹងថា OL Football ហ្នឹងគឺជាក្រុមហ៊ុន online កោះច្បាប់ហេតុអីបានខ្ញុំហ៊ានអํานាអំណាងថាកោះច្បាប់ក្រោយពេលដែលខ្ញុំបានទទួលព័ត៌មានពីប្រជាពលរដ្ឋខ្ញុំបានយកឯកសារទាំងអស់ហ្នឹងទៅឆែកនៅស្ថាប័នពាក់ព័ន្ធណែមាន គណៈកម្មការលបែងពាណិជ្ជកម្មកម្ពុជាមានក្រសួងពាណិជ្ជកម្មមានក្រសួងការបរទេសអញ្ចឹងក្រសួងទាំង3ហ្នឹងគេឆ្លោយមកថាអា football OL football ហ្នឹងខុសច្បាប់អត់ចុះបញ្ជីណាអត់ចុះបញ្ជីហើយសំណើឲ្យសមត្ថកិច្ចចាត់ការតាមផ្លូវច្បាប់ទៀតអញ្ចឹងមានន័យថាក្រុមហ៊ុនហ្នឹងគឺខុសច្បាប់ចុះបើខុសច្បាប់ ចាប់សរុនដែលជាមន្ត្រីនេះពីមុនយើងមិនថាអីទេដោយសារខ្លាចគាត់មិនដឹងចាញ់បោកគេដែរប៉ុន្តែពេលដែលយើងបញ្ចេញឯកសារជាសាធារណៈយើងបានឯកសារពីស្ថាប័នរបស់រដ្ឋាភិបាលមកយើងបោះទៅពេលនៅតែបន្តវៃប្រហាប្រជិះមកវិញថារបស់វាស្របច្បាប់របស់វាស្របច្បាប់បាទ អូចាប់សរុនហើយនឹងក្រុមគេគម្រាមខ្ញុំគ្រប់បែបយ៉ាងប៉ុន្តែពួកគេអត់ស្គាល់ខ្ញុំពីព្រោះខ្ញុំមិនមែនអ្នកកសែតទៅហູ້ទេខ្ញុំចាប់ពោះខ្ញុំមិនដេចាប់កន្ទុយខ្ញុំមិនដេចាប់ខ្លួនទេមិនថាពោះពេចមិនថាពោះផលិតមិនថាពោះអីទេខ្ញុំចាប់គឺខ្ញុំចាប់ក្បាលហើយអញ្ចឹងមុននឹងខ្ញុំផ្សាយ គឺខ្ញុំបានប្រម៉ូទផុសតាមកាន់ពេញក្នុងដៃរួចទៅហើយរហូតខ្ញុំបានកំណត់អតក្សញ្ញានជនសងសាយមួយ2 3 4 5រួចអ្នកដៃរួចទៅហើយក្រ onant តែថាពេលខ្ញុំផ្សាយខ្ញុំប្រជែងម្ដងបន្តិចពេលគេប្រកាសខ្ញុំប្រជែងម្ដងបន្តិចទៀតគេប្រកាសជែងបន្តិចទៀតពីព្រោះនីតិវិធីរបៀបប្រព័ន្ធប័ណ្ណនៃការធ្វើពលរដ្ឋខ្ញុំអត់មានមកដល់ជែងទាំងកថាលទៅទេ យើងបច្ចេកម្ដងបន្តិចម្ដងបន្តិចដើម្បីឆ្កើសពួកអានោះវាជំនន់ល្មើសកាលណាយើងចេញឲ្យទៅទាំងអស់វាបោកមកវិញក្នុងផលណាមួយយើងពិបាកអញ្ចឹងយើងបច្ចេកម្ដងបន្តិចម្ដងបន្តិចដល់មានអីអានេះក្អេងក្អាងហើយនិយាយពីសារបងប្អូនផ្ញើមករាប់រយរាប់ពាន់អូឱកាសរទះខ្ញុំទៀតឥឡូវហ្នឹងខ្ញុំឲ្យបលិសកំបុងធំរឲ្យឲ្យខ្ញុំទៅរខ្ញុំដល់ដាក់ដាំដាក់អីណានោះដល់មណ្ឌលកេរីដល់អីនោះឥឡូវបលិសកំបុងធំគេរឲ្យគេរឃើញហើយ អ្នកស្រុកស្ទូងឥឡូវហ្នឹងឮថារថចរទៀះទៀតឃើញហ៎រ៉ោផៃវិណៈសាររថចរទៀះអញ្ចឹងអាខ្លះមករកនៅតែខ្មៅនិយាយថាមកមករហូតដល់ខ្ញុំផ្ញើ location ឲ្យមកទៀតហ៎ហេតុអីបាននិយាយថាបោកពីព្រោះទីមួយអត់មានច្បាប់កាលណាអត់ច្បាប់ក្រុម control C វិនិយោគខុសច្បាប់គឺវាបោកហើយហើយបើមានច្បាប់វាត្រូវបងពុនឲ្យរត់វាត្រូវមានបតង់វាត្រូវមានអីប៉ុន្តែនេះអត់ទាំងអស់ ហើយហេតុអីបាត់បកគលចាប់សរុបនឹងនៅតែអះអាងថាអានឹងស្របច្បាប់អានឹងស្របច្បាប់ណាឥឡូវនៅពេលដែលយើងវាយពររមាននឹងបាយទៅប្រជាជនគេមានការជឿជាក់ភាពច្រើនមានការជឿជាក់ទៅលើសារពលរមានយើងខ្ញុំផងមួយក្មួយស្រីកណិតាផងអញ្ចឹងគេក៏ស្រមុកដកលុយវិញដល់ទៅពេលគេដកលុយវិញផ្អើលឆោឡោឡានអាអ្នកដាក់ក៏លែងដាក់មិនថាអ្នកដកអញ្ចឹងអត់មានលុយបវលទៅសងគេប្លុកចោលបោកបានប៉ណ្ណាយកបាត់ណឹង ណ៎ឥឡូវនេះរឿងកណៈ OL football នេះវាចប់រួចទៅហើយដោយសារតែជន់ល្មើសណ៎ដែលបោកនោះក៏វាប្លុក website នោះរួចទៅហើយណ៎ប្លុក website នោះរួចទៅហើយអញ្ចឹងខ្ញុំចង់ទីញអារម្មណ៍ប្រជាពលរដ្ឋយើងឲ្យយល់ឲ្យដឹងត្រូវតែពី OL football នោះមានក្រុមហ៊ុនផ្សេងផ្សេងទៀតខោហែមក ក្រុមហ៊ុនផ្សេងៗទៀតហូរហាយមកយើងត្រូវគិតថាវិធានយោបស្អីឲ្យការរហូតដល់100 200%រុស្ស៊ីចងការអីឲ្យការរហូតដល់ប៉ុណ្ណឹងគឺច្រើនណាស់គ្មានលុយណាមកបានស្រួលស្រួលទេបងប្អូនប្រជាជនខ្មែរយើងស្ដាប់ពាក្យខ្ញុំទៅរឿង OL នេះជាបទពិសោធន៍ពេលដែលខ្ញុំនិយាយប៉ះ កូនចៅចាប់សរុនលើកគ្នាមកជេរខ្ញុំពេញក្នុង Facebook ខ្ញុំតកអស់តែខ្ញុំមិនមែនជាមនុស្សទុនជ្រាយទេខ្ញុំមិនមែនជាមនុស្សឃើញខ្ជិលគេរត់ទេពេលណែអញជេរខ្ញុំកੰនតែនិយាយខ្ញុំកੰនតែបញ្យលចុងក្រោយអ្នកជេរខ្ញុំហាស្ទើរតែរត់ទៅចងក ខំសម្ដីខ្លួនឯងលោហតមានអ្នកខ្លះរត់តាមអង្គរចក្រឆ្នាំងបានហោះឌីលខ្ញុំថាខ្ញុំប្រឹងនិយាយនឹងមានអង្គរចក្រឆ្នាំងនៅខ្ញុំឃើញគាត់និយាយចឹងៗខ្ញុំមិនដတ်គាត់សុំទោសមិនមែនមើលងាយគាត់ទេខ្ញុំមិនដတ်គាត់ពេលដែលគាត់និយាយសួរខ្ញុំថាខ្ញុំមានអង្គរចក្រឆ្នាំងនៅប្រឹងនិយាយរឿង OL ហ្នឹងខ្ញុំមានតែចែកអង្គរគេរឿងខ្ញុំគាត់អត់ទេបាទ ខ្ញុំមានលុយធ្វើផ្ទះវិឡាដល់ខ្ញុំទៅលេខលាមកអត់នង់ខ្ញុំតែខ្ញុំអាណិតពួកគាត់អ្នកក្រីក្រនេះដែលគេទៅបោកយកពី5រៀល10រៀល20រៀលនេះបងប្អូនត្រូវចាំបើគេវិទ្យុមានលុយត្រឹមត្រូវគេមានស្នាក់ការគេគេមានក្រុមហ៊ុនគេគេមាននយុក្រុមហ៊ុនគេគេមិនមែនល្ងីល្ងើដូចអាដែញស្អីគេចាប់សរុនរស់ស៊ីជាមួយមនុស្សអត់ដឹងថាអាលារីនឹងជាតាណាផង កែយារុខ្លាញ់ៗមកក៏ជឿគេដែរហែអ៊ុតសត្វអនុបណ្ឌិតខ្ញុំរៀនឌីប្លូមទេណាហល់ថ្ងៃនោះចេះត្រឹមឌីប្លូមទេណាខ្ញុំអត់មានអនុបណ្ឌិតទេហើយអត់មានបណ្ឌិតទេខ្ញុំមិនបានប៉ះដុបផងនិយាយសារភាពត្រង់មកពីព្រោះខ្ញុំចូលធ្វើបលិសឆ្នាំ87 88ប្រឡងឌីប្លូមហើយខ្ញុំក៏ចូលទៅដោយសារជីវភាពក្រផងប្រទេសជាតិមានសង្គ្រាមផងយើងរួមចំណែកជាមួយរដ្ឋាភិបាលពេលនោះទៅ ខ្ញុំអត់មានពេលរៀនទេមកជីវិតខ្ញុំនេះតស៊ូរហូតខ្ញុំរៀននេះផ្លុំខ្ញុំអត់พอទេតែការងារនេះវាបានបង្រៀននៅខ្ញុំចេះហើយខ្ញុំរៀនថែមពីក្រៅថែមទៀតទៅបានខ្ញុំមានចំណេះមកដល់សពថ្ងៃនេះបន្តិចបន្តួចខ្ញុំមកបានអនុបណ្ឌិតដោយចាប់សរុនទៅណាអញ្ចឹងហើយបានខ្ញុំបញ្ចុលថាអានឹងខុសច្បាប់ហើយនេះឥឡូវក្ដីខ្ពស់គេចេះមាននាងមួយណានោះចេញឡាយវវមកហោហែអញ្ចឹងទៅថាអូអអលជួយប្រជាជនអីចេះជួយស្អី ដ่าបោកពីប្រជាជនយកលុយមកទិញអង្គឲ្យប្រជាជនណានឹងអាប៉ាយយេនឹងមួយទៀតបោកទេបងប្អូនអាប៉ាយយេមានចរិតណាចេះមកចរិតប្រភេទណាហើយហេតុអីបានបងប្អូនយើងចេះតែនាំគ្នាល្ងងអញ្ចឹងបងប្អូនយើងឈប់ជឿទៅបាទឈប់ជឿទៅពីព្រោះវាគ្មានលុយណាធ្លាក់ពីលើមេឃមកយើងទេណា ខ្ញុំមិនចង់ឲ្យបងប្អូនរងគ្រោះទេហើយខ្ញុំអត់មានអីទៅចំណែនជាមួយបងប្អូនទេហើយខ្ញុំថាឥឡូវថាអានោះវាបោកប៉ុណ្ណឹងទៅហើយពេលគេបោកហើយមានអាអ្នកនិយាយថ ang អា OL ហ្នឹងក្រុមប៉ាក់ពួកផែងវណ្ណៈទេដឹងបានផែងវណ្ណៈវាយចំចំហ្មេះណាពួកយើងធ្វើអីក៏ផែងវណ្ណៈដឹងធ្វើអីក៏ផែងវណ្ណៈដឹងអញ្ចឹងសង្ស័យអា OL ហ្នឹងប៉ាក់ពួកផែងវណ្ណៈណែ អាឡតអាឡងង10គត់ចាញ់បោកគេមកតង់ហើយមកនៅអាឡងងសនថានៅក្នុងមកតង់ទៀតបងប្អូនត្រូវដឹងមុនខ្ញុំធ្វើជាអ្នកកសែតខ្ញុំជាអតីតមន្ត្រីចារកម្មម៉េអ្នកអញ្ចឹងគ្រប់ពលរដ្ឋទាំងអស់មុននឹងខ្ញុំវាយនរឯងគឺខ្ញុំប្រមូលមកពេញដៃទាំងអស់ណាសូមដូចខ្ញុំនិយាយអញ្ចឹងចាប់សរុនផោមខ្ញុំដឹងដែរណាខ្ញុំដូចខ្ញុំនិយាយមិញអញ្ចឹងមិនមែនអ្នកកសែតទៅហູ້ទេ ហើយក៏មិនមនុស្សគ្មានសមត្ថភាពក្នុងការប្រមូលពលរដ្ឋដែរខ្ញុំនៅក្នុងវិស័យសន្តិសុខផ្នែកប្រមូលពលរដ្ឋនេះចង់30ឆ្នាំហើយអញ្ចឹងស្អីក៏ខ្ញុំដឹងដែរអញ្ចឹងខ្ញុំដឹងនឹងហើយដែលខ្ញុំចែករំលែកចំណេះដឹងនឹងកបឲ្យបងប្អូនចាញ់បោកគេឥឡូវអាចចាញ់បោកគេនោះមកតង់ឲ្យមកមកភ្លឺមកតង់ជាមួយខ្ញុំទៀតមានអាខ្លះវាថាំងផ្នែកវរៈនឹងបាក់ពូអអអលហ៎ why ដើម្បីឲ្យប្រជាជនឆ្លួលចង្វល់តើយកលុយបើខ្ញុំប៉ពួកឃើញអស់លោកឯងល្ងងម្លឹងម្លឹងខ្ញុំចាំបាច់ទៅវាយបើអើលនាំនេះស្អីខ្ញុំប្រមោលលុយឲ្យកាន់តើច្រើនហើយបិទគឹបយកតែម្ដងទៅវាមិនឆ្លួលអាណាទៅភ្លើវាយប umbai ឆ្នាំបាយខ្លួនណៃហាឈប់ឈប់អារវិជាឈប់អារវិជាហ៊ានពិចារណាយូយូតាំងវាសុរទាំងអឺប៉ពួក អូអល់ឡងផៃវរៈនេះអាយប៉ាពួកណាបើសិនជាប៉ាពួកបើខ្ញុំធ្វើខ្ញុំអត់បាច់បំបែកព័ត៌មាននឹងចោលទេខ្ញុំប្រឹងរញប្រមោលលុយថែមឲ្យកាន់តែច្បាស់ពីព្រោះពួកនែឯងកំពេលនោះកំពុងតែលងងុបងុលទូទាំងប្រទេសរួចទៅហើយចុះគេប្រមោលលុយឲ្យច្បាស់មកគេប្លុកចោលតែម្ដងតើវាមិនស្រួលហើយចាំបាច់ទៅបំបែកឲ្យដកលុយឡើងចង់អស់ទៅអី ឯកគាត់លងងលង10កុតម្លឹងម្លឹងអញ្ចឹងឲ្យបានលងងគ្មានគេហៅថាមនុស្សលងងបែបនេះខ្លៅបែបនេះមិញះរឹងរុះបែបនេះលុបលុនបែបនេះគឺคลายទៅជាចំណៃរបស់អ្នកបោកទាំងអស់បាទយើងປັບទៅបំណងល្អទៅជានាំអ្នកជេរយើងប៉ាណាប៉ាណៃអាហ្នឹងរឿងហ្នឹងចប់ហើយឥឡូវនេះខ្ញុំសូមស្លេះរឿងល្បែងបោក ប្រុកតាមអនឡាញនេះណាខ្ញុំងាកមកនិយាយរឿងសមត្ថកិច្ចយើងវិញបន្តិចយើងសួរសំណួរមានច្រើនណាស់បងប្អូនយើងសួរខ្ញុំថាបងដឹងថាអានឹងគេបោកហើយហេតុអីមិនចាប់ហេតុអីមិនធ្វើខ្ញុំសូមជំរាបបងប្អូនថាចាប់ចំមិនមែនជាការងាររបស់អ្នកកសែតទេអ្នកកសែតមានភារកិច្ចប្រមូលព័ត៌មានផ្សាយព័ត៌មានរឿងសមត្ថកិច្ច រឿងចាប់រឿងចងជាតួនាទីរបស់សមាជិកជាតួនាទីរបស់មន្ត្រីអនុវត្តច្បាប់ណាគេធ្វើមិនធ្វើរឿងរបស់គេគាត់ថាខ្ញុំមានការសោកស្ដាយដែរសោកស្ដាយយ៉ាងម៉េចបោះល្មើសអនឡាញកំពុងតែធ្វើសកម្មភាពបោកប្រជាជនពេញ Telegram ពេញ Facebook ប៉ុន្តែសមាជិកផ្នែកហ្នឹងហាក់ដូចជាមិនមានកម្រិតសោះ ខ្ញុំមិនដឹងថាតើពួកគេមានតួនាទីធ្វើរឿងអីទេណាជំនន់ខ្ញុំនៅជាសមាជិកនៅជាមន្ត្រីបលិសខ្ញុំមិនត្រឹមតែប្រឹងប្រមូលព័ត៌មានទេខ្ញុំប្រើលទ្ធផលដល់ចំណាយលុយដើម្បីទិញព័ត៌មានទៀតណាដើម្បីធ្វើយ៉ាងណាស្រាវជ្រាវរកอำเภอល្មើសច្បាប់បង្ក្រាបอำเภอល្មើសច្បាប់ រក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋទប់ស្កាត់ពលរដ្ឋកុំឲ្យរងគ្រោះដោយអំពើទុច្ចរិតយើងសុកចិត្តច្នៃលុយទិញពលរដ្ឋក្រៅតើពីប្រើប្រាស់វិធីសាស្ត្រផ្សេងផ្សេងក្នុងការប្រមូលពលរដ្ឋយើងប្រើរហូតដល់លុយទៀតដើម្បីប្រមូលពលរដ្ឋឥឡូវនេះយើងជាអ្នកកសែតខំប្រមូលពលរដ្ឋមកបានប្រជាជនរញពលរដ្ឋឲ្យមកឲ្យយើងអាចដឹងរញតាណាយើងមានតែផ្សាយ ដល់ដល់ទៅផ្សាយសមាគមត្រូវត្រូវយកអពរមានដែលយើងទទួលបានបើមិនជឿវាមានតម្រុយថាវាជាប័ណ្ណលម្ើសយើងត្រូវសុំការសិក្ខាសិក្ខាឬសហគមន៍មួយអ្នកសាពលរមានឬសហការជាមួយអ្នកប្រជាជនណាដែលមានការពាក់ព័ន្ធដើម្បីប្រមូលពលរមានបន្ថែមតែអានេះគេអត់រីវិលរវល់ជំនន់ខ្ញុំវិធីប្រមូលពលរមានមានច្រើនពេលខ្លះខ្ញុំរកពលរមានពីទូរស័ព្ទប្តី ពេលខ្លះខ្ញុំយកព័ត៌មានពីក្សែតពេលខ្លះខ្ញុំយកព័ត៌មានពីវាទូទៅណាក្រៅពីការប្រមូលព័ត៌មានអំពីបណ្ដាញសម្ងាត់ពីភ្នាក់ងារសម្ងាត់ពីប្រជាជនល្អគឺយើងយកពីតាមរយៈទស្សនាបណ្ដៃគេហៅថាព័ត៌មានចំហពីពួកព័ត៌មានបាត់ល្មើសខ្លះវាមានបង្កប់នៅក្នុងហ្នឹងយើងមើលឃើញបើសិនជាព័ត៌មានដែលគេបង្ហាញហ្នឹងវាមានតម្រុយបាត់ល្មើស យើងសុំការគណេយតប្រធមសុំការស្រាលជ្រៀងពីថ្នាក់លើសុំការបើកការគណេយតប្រធមពីតំណាងអិយកាធູ່មួយឲ្យស្របតាមបន្តិកវិធីតើហើយសួរថាធ្វើទៅអីអត់មានគេបដងបាទសមាជិកក្នុងនាមមន្ត្រីគរបាលយុធធរអត់បាច់គេបដងទេអត់បាច់មានណាបដងទេអត់មានពាក្យបដងក៏ចាត់ការបានដែរ ឬយកប្រភពព័ត៌មានដែលយើងទទួលបានហ្នឹងយកមកកសាងយកមកស្រាវជ្រាវដើម្បីកំណត់អត្តសញ្ញាណជនសង្ស័យហើយធ្វើការបង្ក្រាបបានដូចនេះអម្បាច់ចាំតាដល់ពេលបើពីប៉ុណ្ណឹងទេពីពោះតួនាទីយើងតួនាទីជាអ្នកស្រាវជ្រាវបង្ការបង្ក្រាបអត់ល្មើសហើយបើយើងបអត់ល្មើសផ្ដោះពេញទឹកពេញដៃឥឡូវនេះកំពុងតែធ្វើសកម្មភាពពេញទឹកពេញដៃខ្ញុំអត់ហ៊ានស្រែកទេដើម្បីអីទប់សភាពការឲ្យស្ងប់ស្ងាត់ធ្វើម៉េច ជួយថាដឹកនាំយើងឲ្យបានប្រជុំអាស៊ានបានជោគជ័យអញ្ចឹងស្ងាត់ចាប់អាស៊ានចាប់យើងនិយាយប្រဟាប់ខ្លះដើម្បីសូមឲ្យសមាជិកមានការពាក់ព័ន្ធនឹងអាណិបតេយ្យប្រជាជនក៏ឲ្យប្រជាជនចាច់បោកគេណាធ្វើការទៅសូមអង្វរលោកហើយពាក់ស័ក្កិពេញពេញស្មាផ្កាយ2ផ្កាយ3ឡើងម្ដងម្ដងជប់លៀងผักสีអាខ្លះក៏ទោះผักสีរហូតដល់ងប់ក៏មានដែរហេតុអីក្មេងៗឥឡូវអាយុតែ30ក្រេះ40ស្ដៅងប់អស់ដល់3ថ្ងៃមួយថ្ងៃជប់លៀងผักสีជប់លៀងผักสี ក្ក្ដីក្ក្ដីផ្កាយ2ផ្កាយ3ងប់ហោហែដោយសារអីងៀកជប់លៀងងៀកផឹកស៊ីងៀកជប់ល so. ៀងងៀកផឹកស៊ីអ៊ុតតឡានអ៊ុតតលុយអ៊ុតសាក់ណាជួយប្រជាជនយើងទៅបាត់ល្មើសពេញនឹងណាហើយខ្ញុំឆែកមើលនៅក្នុងក្រុមបោកហ្នឹងក្រុម class អាមេរិកផ្កាយ4នេះហ្នឹងក៏មានដែរវាចាប់ចូលហើយខ្ញុំក៏វាចាប់ចូលដែរខ្ញុំដឹងខ្ញុំឃើញហើយខ្ញុំ screen shot ទុកហើយខ្ញុំលិះចេញໄວ້ខ្ញុំអត់នៅទេព្រោះខ្ញុំដឹងថាអាហ្នឹងបោ មិនបាច់មើលខ្ញុំទៅវិនិយោគទេបាទឥឡូវនេះមានច្បាស់ណាមានច្បាស់មែនតើហើយខ្ញុំចាំតែផ្ដាល់ព័ត៌មានឲ្យចាំតែសហការទេឥឡូវនេះសូមឲ្យបរិសិទ្ធយើងផ្នែកណាផ្នែក IT ឯផ្នែកអីសូមខាងអក្សរក្ដីខាងពេអឹមក្ដីច្បាស់ណាស់នាំគ្នាធ្វើទៅយើងយើងធ្វើដើម្បីអីមិនបាច់មានពាក្យបដិងទេធ្វើយ៉ាងណាទុបស្កាត់កុំឲ្យប្រជាជនយើងរងគ្រោះដោយអង្គភូមិហ្នឹងណាយើងសហការជាមួយទនគារទៅ យើងមានលេខកងយើងមានលេខ account តាបាទណ៎ណាខ្លះទៅបង្កើត account ABA អ្នកខ្លះខ្លះខ្លះទៅបង្កើត account នេះ account នោះស្រាវជ្រាវមើលតើធនធានគាគេចាំដល់សហការជាមួយសមាជិកតាតែយើងអត់ធ្វើអីសោះខ្ញុំយូយូអត់អត់សួរតាមប្រង់សមាជិកផ្នែកណឹងអត់ខ្មាស់ខ្ញុំខ្លះព្រះឯងខ្ញុំអ្នកកសែតដែលខ្ញុំប្រមូលបានរឿងណេះប្រមូលបានអតសញ្ញាណទាំងជនសង្ស័យទាំងផុសតាងទាំងអីទាំងអស់យកមកប្រហោះពេញ Facebook នេះ អត់ខ្មាស់ខ្ញុំទេឯងដែលយើងធ្វើសមាជិកអត់ដឹងរឿងនេះឬមួយក៏ដឹងដែរតែមានរឿងអីពីក្រោយខ្នងក្នុងរឿងហ្នឹងបានសក់ចិត្តធ្វើភ្លើធ្វើកោធ្វើថ្លង់សំតោខ្ញុំមិនចោតទេប៉ុន្តែខ្ញុំឆ្ងល់តើហេតុអីបានរឿងស្ទុះពេញពេញប្រទេសសមាជិកយើងផ្នែកហ្នឹងអត់ធ្វើការសោះហើយមិនមែនស្គាល់ទូចឹងប្រធានយុគឋានចឹងធ្វើផ្នែកពីផ្នែក៣ហើយបើបាក់ផ្នែកអត់ធ្វើការ យឿងថ្មីឡើកប្រជាជនយើងរងគ្រោះគ្រាន់តែករណី OL Football មួយរងគ្រោះ80ម៉ឺននាក់ទូតទាំងប្រទេសខ្ញុំសូមសំណូមពរឲ្យបងប្អូនយើងញាក់រិលកឡើងផៃជួយជួយធ្វើការរឿងហ្នឹងហើយខ្ញុំពួកខ្ញុំអ្នកសាព័ត៌មានចាំតាសហការទេថាឥឡូវនេះព័ត៌មានខាងនេះខ្ញុំចង់ឲ្យបងផៃវណ្ណាឯងឬក៏បងអូនផៃវណ្ណាឯងអ្នកកសែតជួយបន្ថែមប লাই នេះកន្លែងនេះពួកខ្ញុំខ្ញុំមានបណ្ដាញច្រើនខ្ញុំមានប្រជាពលរដ្ឋ mặt mà chả này còn là mà đo mong đấy nhưng mà đọc đấy này chiêng đập chiêng đập xa thế đó nhau đằng mơ không này bà chia chun ngay, ngay kê đi, kê mình mà ngày kia đi ca cái đo bom miền mao chớn này bà tại khi nhau mà đang ao nữa na chẳng ao tơ nữa na nhau nè cả sáng nhau mọc sai đấy thôi mày bà chẳng thế sông สนំពលម្ដងហើយម្ដងទៀតជាពិសេសសុំสนំពលដល់ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការកងបោរជាតិណាមេត្តាជំរុញឲ្យនយោបាយឋានជំនាញដែលពាក់ព័ន្ធនឹងលបែងឬក៏ការវិនិយោគតាមអនឡាញនេះធ្វើការងារផងពីព្រោះអត់ធ្វើសោះអត់ធ្វើសោះតែម្ដងឲ្យដល់ចាំប្រជាជនយើងរំពឹងលើអី បើអស់លោកងងគ្នាពាក់តាសាអត់ធ្វើការណាអីមិនថាអត់សោះទេប៉ុន្តែអាផ្នែកទាំងមួយរឿងបោកហ្នឹងបោកពេញទឹកពេញដីហ្នឹងយកអត់ធ្វើដល់អញ្ចឹងប្រជាជនគេដាក់ទៅសួរដដែលដដែលដដែលថាម៉េចក៏មិនមិនក៏មិនធ្វើមិនក៏មិនចាប់ដល់ឥឡូវហ្នឹងចង់ចាប់ដោយកណ្ដ័យ OL អញ្ចឹង OL Football ហៅតែចាប់សរុនមកសួរមកថាណែលោកឯងហែកអីបានលោកឯងលេងអាហ្នឹងលោកឯងដបោកបានព័ត៌មានពីណា អើលោកឯងធ្វើរបៀបម៉េចពួតតាគៀងកគេគ្រាន់តែលឺចាប់សរុនមួយជាងម៉ានរយអ្នកម៉ានពាន់អ្នកនោះបាទអាហ្នឹងវាសិនតែជាតម្រុយបើទុបីចាប់សរុនហ្នឹងមិនបានប្រព្រឹត្តយ៉ាងហោចណាស់ក៏គាត់អាចផ្ដោលបរិមានឲ្យសមាជិកបានខ្លះដែរតែតាមើលរូបភាពគាត់ជាជាក់គាត់អះអាងខ្លាំងណាអាហ្នឹងហើយដែលជាការមួយច្បាប់គេអាចដាក់ទោសគាត់បានហ៎បាទពីព្រោះវីដេអូដែលយើងរក្សាទុកយើងមានយើងសេវទុកវាច្រើនណា យើងសើតុកច្រើនណាស់បើតាមតាផុសតាងឯកសារដែលយើងមាននឹងចាប់សរុនមកទោសជាប់គុកបានណាហើយលឺសូរទៅគំរាមមកប្តឹងផែកប្តឹងប្តឹងប្តឹងយ៉ាងថាឥឡូវប្តឹងតើខ្ញុំមានផុសតាងធ្វើអ្នកឯងតាខ្ញុំមានខ្លាចអីបាទខ្ញុំមុននំធើខ្ញុំច្បាស់របស់ខ្ញុំតាបាទអញ្ចឹងទេសូមឲ្យបងប្អូនជនរងគ្រោះយើងដែលអស់លុយអស់កាក់ហ្នឹងអាចប្តឹងបាន ហើយនារណាអ្នកវេលុយឲ្យទៅនារណាប្តឹង account នៅក្នុងទៅហើយនារណាអ្នកអោសទាញតែបងប្អូនយល់នេះប្តឹងទៅនៅក្នុងទៅប្តឹងទៅប៉លិសប្តឹងទៅតុលាការបាទបើមិនប្តឹងបើមិនចាក់បើមិនឆ្កឹះទេពួកហ្នឹងវាធ្វើសកម្មភាពបោកជាចំហពីមុនបោកលួចលះហ្នឹងអត់ទេបោកគឺបោកចំហតែម្ដងដូចឲ្យមានខ្លាចចាប់ឯមិនតិចសោះហើយខ្ញុំសូមរំលឹកនៅរឿងបោកបន្តិចណា អ្នកបោកគឺភ ieck ច្រើនអ្នកដែលយល់ដឹងអំពីបញ្ហាសង្គមច្រើនមានសមត្ថភាពមានចំណេះដឹងខ្ពង់ខ្ពស់បាទមានឧបាយកលច្រើនដោយឡែកអ្នករងគ្រោះនៅអំពើបោកភ ieck ច្រើនជាមនុស្សដែលខ្វះការយល់ដឹងចំណេះដឹងតិចហើយការຈັດលំលំអញ្ចឹងអ្នកនេះងាយនឹងរងគ្រោះនៅអំពើបោកដែរបាទអញ្ចឹងយើងដឹងយើងយល់ ជួយបង្ហើបជួយបិយុលជួយប្រាប់ប៉ុន្តែគេមិនស្ដាប់ទេគេជេរគេបិចោបាទគេដៀលគេប្រមាថខ្ញុំទៀតប៉ុន្តែខ្ញុំអត់ទេអ្វីដែលប៉ះពាល់ប្រយោជន៍ជាតិប្រយោជន៍ប្រជាជនខ្ញុំត្រូវទប់ហើយទប់យ៉ាងម៉េចហេតុអីបាទយើងប្រឹងស្្រែកពីព្រោះយើងអត់ចង់ឲ្យជនទុច្ចរិតបោកប្រជាជនកាលណាបោកប្រជាជនប្រជាជនអ្នករងគ្រោះអ្នកតទទួលថ្កបាក់នៃអង្គើបោកនេះគឺរដ្ឋាភិបាលណា បបែកតែប្រជាជនរងគ្រោះអស់លុយអាកាសធ្លាក់ខ្លួនក្រណានាអ្នកចំគឺរដ្ឋាភិបាលនេះឯងអញ្ចឹងខ្ញុំជួយនេះមិនមែនត្រឹមជួយតប្រជាជនទេជួយទាំងរដ្ឋាភិបាលទៀតតាមបីយើងការពៀរប្រយោជន៍ទាំងអស់គ្នាហើយបើយើងនៅស្ងៀមដឹងហើយឃើញហើយឲ្យជួនល្មើសធ្វើអីតាមអង្គភើចិត្តណាហើយញុំកោតតអត់ស្គាល់គេផងស្ថានភាពក៏គ្មានទៅជឿឲ្យគេលើកខ្លាក់បិឆោតបោកដាក់លើដីគេនោះតើ គឺ sắt អូខែនេះគេបើកខែនេះក៏បោកបោកតគ្នាហ្នឹងខ្ញុំកដៅតែចាបសរុនតាព្រឺនហ្នឹងចាបសរុនព្រឺនអត់ស្គាល់ខ្ញុំជាណាផងហើយព្រឺនហ្នឹងគាត់ស្មានតែខ្ញុំអ្នកកសែតតើអូហើយស្មានតែអ្នកកសែតលេងទាហានគេឲ្យដេញឲ្យលុយ10 20រៀល100 200អីស្កាត់មត់អីចឹងស្មានខ្ញុំចង់បានលុយចឹងចឹងបាទខ្ញុំមានតែឲ្យលុយគេចាយវិញវិញខ្ញុំយកលុយគេអត់មានទេបាទ ខ្ញុំរ៉ោស៊ីញើសឈៀមខ្ញុំផ្នែកដីធ្លីនេះខ្ញុំមានលុយចាយអំអោះខ្ញុំទៅជិះក្បាលអីរឿងលេងលាមអស់ចឹងចឹងខ្ញុំមកត្រូវការទេខ្ញុំចង់បានភាពត្រឹមត្រូវមួយចង់ការពៀប្រយោជន៍រដ្ឋាភិបាលប្រយោជន៍ប្រជាជនប្រយោជន៍រាជការដែលត្រឹមត្រូវណាស់យើងរួមចំណែកអញ្ចឹងមិនមែនຖືស្អីមួយដើម្បីយកប្រយោជន៍ខ្លួនឯងអត់ត្រូវការទេប្រយោជន៍យើងមានហើយបាទអញ្ចឹងយកនេះខ្ញុំសូមលាយប៉ុណ្ណឹងសូមអរគុណសូមជម្រាបបងប្អូនបងប្អូនគ្នា